ណែចម្រើនពរញាតិញោមជាពុទ្ធបរិស័ទនៅក្នុងគណៈពេលនេះខ្ញុំគណៈអាត្មាភាពនៅវត្តនិគរតវ័នកុលប្រទឹងអញ្ចឹងគឺញាតិញោមពុទ្ធបរិស័ទនឹងដឹងហើយថានៅក្នុងរដូវកាលនេះជារដូវកាលបុណ្យកាន់បិណ្ឌអញ្ចឹងនៅក្នុងបុណ្យកាន់បិណ្ឌនេះគឺញាតិញោមពុទ្ធបរិស័ទតែតែឃើញគ្រប់វត្តគ្រប់អារាមតែមានប្របីនៃប្រគិនចង្ហាន់លោកក៏ដូចជាស្ដាប់ធម៌ទេសនាឬក៏បាំងស្គូលទៅតាមទំនៀមទម្លាប់នៃខ្មែរយើងអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទតាមដាននៅសកម្មភាពនៅវត្តនិគរតវ័នកុលតឹងដែលនៅឯសាលានោះអញ្ចឹងញាតិញោមពុទ្ធបរិស័ទនឹងតាមដានដោយតទៅនេះក្នុងគណៈអាត្មាភាពនឹងចាប់យកនៅសកម្មភាពក្នុងការរៀបចំប្រគិនចង្ហាន់ឬក៏នៅក្នុងវត្តនិគរតវ័នកុលតឹងមានសកម្មភាពអ្វីខ្លះអញ្ចឹងញាតិញោមពុទ្ធបរិស័ទតាមដាននៅសកម្មភាពដូចតទៅបោះឥឡូវនៅក្នុងគណៈពេលនេះវត្តនិគរតវ័នកុលតឹងគឺកំពុងតែប្រពំនៃការសំដែងធម៌ទេសនាបោះញាតិញោមពុទ្ធបរិស័ទនេះគឺជាប្រជាដីនៅវត្តនិគរតវ័នកុលតឹងហើយមានសកម្មសិស្សមកពីតាមច្រើនដែរបោះចូលរួមមានបញ្ញាហើយបងប្អូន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 ចិត្តតែទងឯងតទៅបងសពពុទ្ធសាសនានឹងទៅដល់មិនចេះតែជឿទេណាឥឡូវណាបច្ចុប្បន្នណាយើងមានសទ្ធាជ្រះថ្លានៅក្នុងពុទ្ធសាសនាតែស្អែកខាងស្អែកខែក្រោយយើងប្រកាសយើងមានសទ្ធាររបស់ខ្លួនឯងយើងមានសទ្ធាថាយើងមានសទ្ធាថាសទ្ធារបស់ខ្លួនកណ្ដាលគឺប្រកាសនឹងសកម្មភាពកំពុងតែសំដែងពធទេសនានៅសាលានេះយ៉ាងបន្តសកម្មហើយបោះមកគឺនៅមាននៅក្នុងព្រះវិហារក៏ដូចជាក្នុងចេតិយបណ្ដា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 បានហើយហើយណាបងប្អូនចូលក្នុងក្រុមប្រឹក្សាជាតិទូទៅនេះក៏មានចំណាយ
តបបាទអូនេះខ្ញុំមានញាតិញោមមកបណ្ដាបណ្ដាពោញញោមពុទ្ធបរិស័ទនឹងបន្តពីទស្សនានៅសកម្មភាពដែលវត្តគ្រូតវ័នកុលតឹងបានប្រពធ្វើទៅពិធីបន់កាន់បិណ្ឌដែលមានពជាពុទ្ធបរិស័ទយ៉ាងច្រើនបានជើញមកពីទីចិត្តនិងទីឆ្ងាយបានរួបរวมប្រជុំគ្នានៅវត្តនៃគ្រូតវ័នកុលតឹងពួកគាត់ក៏មានសេចក្តីសប្បាយរីករាយត្រង់ដែលថាពួកគាត់បានប្រគៀនចង្ហាន់ព្រះសង្ឃហើយប៉ុណ្ណាហ្នឹងហើយហើយមានទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីដែលពួកគាត់បានជើញមកនៅវត្តនិគ្រូតវ័នគូលតឹងញាតិញោមពុទ្ធបរិស័ទបានទស្សនានៅខាងសាលានោះរួចបាញ់មិញហើយអញ្ចឹងខ្ញុំកណាអាត្មាភាពនឹងបានមកកាន់ទីនេះដើម្បីបានស្ងាត់សំដែងហើយបានឃើញអំពីទស្សនភាពដែលនៅឯសាលានោះហើយក៏ដូចជាបានទទួលចង្ហាន់នៃពុទ្ធបរិស័ទដែលបានចេញមកពីទីចិត្តនិងទីឆ្ងាយមើលទៅគួរឲ្យមានសេចក្តីជ្រះថ្លារីករាយពេញចិត្តត្រង់ដែលគាត់បានបំពេញនៅសេចក្តីល្អផ្សេងផ្សេងនឹងហើយពុទ្ធបរិស័ទយើងអញ្ជើញមកក៏បានប្រគេនព្រះសង្ឃនៅវត្តនិគ្រូតវ័នកុលតឹងមានកន្លែងច្រើនពោមានកន្លែងប្រជាដីមានព្រះពោធិព្រឹកមានកន្លែងព្រះពុទ្ធរូបជាច្រើនដែលយើងបូជាមានផ្កាឈូកមានអីចឹងទៅអាចបូជាបានហើយពុទ្ធបរិស័ទបន្ទាប់ពីផ្កាប្រគេនចង្ហាន់ហើយគាត់បានជួបជុំគ្នាជួបជុំគ្នាហើយថតជុំគ្នាមុននឹងត្រឡប់ទៅផ្ទះ
នឹងគឺថាថ្ងៃនេះគឺជាថ្ងៃដែលមានពុទ្ធបរិស័ទបានជើញមកពីទីជិតនិងទីឆ្ងាយបានរួមរួមប្រជុំគ្នានៅក្នុងវត្តនិគរតវ័នកុលតឹងនឹងគឺជាការល្អព្រោះមិនមែនថាតែវត្តនិគរតវ័នកុលតឹងទេគ្រប់វត្តគ្រប់អារាមទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាតែងតែប្រារព្ធធ្វើនៅពិធីបុណ្យកាន់បិណ្ឌនឹងគឺថាទៅតាមទំនៀមទម្លាប់ប្រពៃណីរបស់ខ្មែរយើងហើយក៏ផ្សារជាប់នៅក្នុងពុទ្ធសាសនាតែថាផ្សារជាប់ក្នុងពុទ្ធសាសនាគឺយើងបានដឹងហើយតួនាទីកាតព្វកិច្ចនៃពុទ្ធបរិស័ទដែលយើងបានធ្វើបុណ្យហ្នឹងគឺថាគោលដៅគឺថាដើម្បីបាននូវសេចក្តីសុខខ្លួនឯងហើយនឹងប្រទឹះដល់ពពួកញាតិដែលបានធ្វើមរណកាទៅកាន់លោកខាងមុខយើងអត់ដឹងថាគាត់ទៅកើតនៅក្នុងកំណើតអ្វីនៅក្នុងកតេអ្វីទេនឹងជួនកាលបើកើតនៅក្នុងកំណើតដ៏ល្អទៅក៏អត់អីទេប៉ុន្តែអាចទៅកើតនៅក្នុងកំណើតទេរិឆានប្រែតណាប៉ុណ្ណឹងឯងនៅក្នុងប្រែតនឹងគេថាទេរិឆានមិនអាចទទួលបានទេតែកំណើតប្រែតអាចទទួលបានប៉ុណ្ណឹងនឹងទទួលបាននៅការឧទ្ទិសទៀននឹងគឺប្រែតដែលមានទុះស្រាលអាចទទួលទៀនដែលកូនប្រុសស្រីនឹងធ្វើបុណ្យឧទ្ទិសទៅហើយវាសមស្របនឹងក្នុងពុទ្ធិកាព្រះអង្គសម្ដែងថាជាទួនាទីចុងក្រោយកូនប្រុសស្រីនៅពេលដែលមាតាបិតាឬក៏ញាតិដែលជាអ្នកមានឧបការៈមកលើខ្លួននឹងបានធ្វើមរណកាទៅយើងធ្វើបុណ្យឧទ្ទិសជូនទៅគាត់ហ្នឹងណាហ្នឹងហើយយើងអត់មានអីធ្វើបានក្រៅពីការធ្វើបុណ្យឧទ្ទិសនឹងទេហើយបើយើងធ្វើអីផ្សេងផ្សេងទៀតក៏អត់បានដល់ដែរពពួកញាតិណាណាហ្នឹងហើយមានតែយើងធ្វើទៀនជាមួយព្រះភិក្ខុសង្ឃនិងឧបាសកឧបាសិកាអ្នកមានសិល5សិល8អាហ្នឹងហើយយើងធ្ងន់ចិត្តក្នុងការធ្វើទៀនឧទ្ទិសដល់ពួកញាតិនឹងបានណាហ្នឹងហើយមានសម្លៀកបំពាក់មានអាហារហូបចុកមានប្រកាសនឹងជូនចាស់ចាស់និងដូនជីតាជីនៅវត្តនិងអ្នកប្រតិបត្តិធម៌ហើយយើងប្រគេនដល់ព្រះភិក្ខុសង្ឃនឹងយ៉ាងហើយមានសាមណេរនៅក្នុងវត្តនៅក្នុងអារាមអាហ្នឹងយើងធ្វើទៀនជាមួយអ្នកមានសិលដែលជាការឧទ្ទិសទៀនដល់ពពួកញាតិដែលបានធ្វើមរណកាទៅកាន់លោកខាងមុខចឹងណាញាតិញោមពុទ្ធបរិស័ទអញ្ចឹងយើងមានតែតួនាទីប៉ុណ្ណឹងឯងតួនាទីចុងក្រោយនឹងបើគាត់នៅរស់យើងឧបត្ថម្ភយើងទំនុកបម្រុងគាត់ចឹងទៅប៉ុន្តែដល់គាត់ធ្វើមរណកាលទៅឬក៏ពួកញាតិមេត្តាបេតាជាដូនជាតារបស់យើងដែលគាត់ធ្វើមរណកាលទៅនឹងយើងធ្វើទៅទៅបើគាត់បានចំណែកទៀនក៏ជាការត្រឹមត្រូវប៉ុន្តែបើមិនបានប៉ុននឹងអត់ទៅណាទេគឺវិលមករកយើងវិញអ្នកធ្វើទៀនអ្នកធ្វើសេចក្តីល្អនឹងឯងចឹងណាញាតិញោមពុទ្ធបរិស័ទបងប្អូនចឹងយើងទាំងអស់គ្នាគួរបំពេញនៅកាតព្វកិច្ចធ្វើសេចក្តីល្អឧទ្ទិសទៀនឧទ្ទិសកុសលនឹងឲ្យបានល្អហើយគុំបញ្ញាបញ្ញាដូចអាត្មាបានលើកមកហើយថាយើងមកវត្តយើងគោលដៅឧទ្ទិសទៀនដល់ពពួកញាតិចឹងកាលណាបើយើងមកហើយយើងត្រូវប្រគេនចង្ហាន់ប្រសង់ប្រគេនអីឲ្យរួចស្រេចហើយឧទ្ទិសទៀននឹងតាមអាចារ្យឬក៏យើងចេះក៏យើងពោលទៅណាហ្នឹងហើយបើយើងអត់ចេះភាសាថៃទៀងវោទៀនណាងអីទេយើងលើកមកថាទៀនដែលខ្ញុំបានប្រគេនដល់ព្រះភិក្ខុសង្ឃសូមឧទ្ទិសដល់លោកអ្នកដ៏មានគុណណាមានមេត្តាបិតាឬក៏ញាតិនៅក្នុងសង្សារវដ្តសូមអនុមោទនានៅចំណែកទៀនរបស់ខ្ញុំចោះអាហ្នឹងបើយើងនិយាយប៉ុណ្ណឹងតែបើយើងចេះភាសាបាលីថាអ៊ីទៀងវោទៀនណាងញាតិណាងហនតោសុគិតាហនតោញាតតយោនឹងប៉ុណ្ណឹងទៅនឹងឯទៀនដែលខ្ញុំបានធ្វើហើយសូម
ទិសដល់ពុទ្ធញាតិសូមញាតិទាំងឡាយបានដល់នៅសេចក្តីសុខចោតែអញ្ចឹងយើងពោលចឹងទៅប៉ុណ្ណាប្រគេនចង្ហាន់ព្រះភិក្ខុសង្ឃហើយនឹងឲ្យយើងគុំអាលបញ្ញាបញ្ញាអីហ្នឹងពញ្ញាញោមខ្លះគាត់ថាបញ្ញាបញ្ញាទៅវត្តមួយទៀតតែយើងវាមិនគួរអីទៅថាវាមិនតាន់ហួសពេលទេព្រោះអាចប្រគេនចង្ហាន់ព្រះសង្ឃទៅលោកក៏ស្វាធ្យាយធម៌ខ្លីចឹងទៅហើយយើងចាំឧទ្ទិសទានចំណុចដ៏សំខាន់ណាណាព្រោះយើងបានបងប្អូនប្រុសស្រីគ្រប់រូបទាំងអស់បានអញ្ជើញទៅវត្តគ្រប់ទីអារាមនឹងជាពិសេសបងប្អូនបញ្ញាញោមពុទ្ធបរិស័ទចាស់ចាស់គាត់ដឹងហើយថាតួនាទីដែលគាត់ត្រូវធ្វើទានឧទ្ទិសដល់ព្រះភិក្ខុដល់ពួកញាតិហ្នឹងគឺគាត់បានឧទ្ទិសដោយត្រឹមត្រូវហើយប៉ុន្តែជួនកាលបងប្អូនដែលគាត់នៅក្មេងៗមិនទាន់បានដឹងអំពីកិច្ចនៃការឧទ្ទិសទានហ្នឹងគឺតាតាមអាចារ្យឬក៏បើចេះក៏ពោលខ្លួនឯងទៅបើមិនចេះទេតាមអាចារ្យចឹងទៅហើយចាំយើងត្រឡប់ទៅកាន់ផ្ទះឬក៏ទៅរកវត្តមួយទៀតដើម្បីប្រគេនព្រះភិក្ខុសង្ឃញាតិញោមខ្លះគឺប្រគេនគឺថាមិនមែនត្រឹមតែមួយវត្តទេគាត់ទៅបាន7វត្តក្នុងមួយថ្ងៃក៏មានដែរណាហើយញាតិញោមខ្លះអត់ទេគាត់ទៅមួយវត្តចឹងទៅស្អែកឡើងបានគាត់ទៅមួយវត្តទេគាត់ទៅគ្រប់7ថ្ងៃតែញាតិញោមខ្លះគាត់រវល់គាត់មួយថ្ងៃហ្នឹងគឺគាត់អញ្ជើញទៅរហូតដល់7វត្តបាទអានឹងទៅប្រគេនចង្ហាន់ព្រះភិក្ខុសង្ឃអានឹងទៅតាមការរវល់ហើយនឹងមិនរវល់បើញាតិញោមមិនសូវរវល់ញាតិញោមធ្វើតាមថ្ងៃមួយថ្ងៃមួយវត្តមួយថ្ងៃមួយវត្តគ្រប់7វត្តហ្នឹងហើយហើយញាតិញោមដែលមិនបានគ្រប់7វត្តបានតែមួយវត្តក៏បានដែរណាញាតិញោមពុទ្ធបរិស័ទមិនមែនថាយើងចាំតែធ្វើដល់គ្រប់7វត្តទេប៉ុន្តែជាពិសេសចំណុចសំខាន់យើងក៏ទឹះទៀនណាព្រោះទឹះទៀនឲ្យបានល្អនឹងឲ្យយើងមកជួបព្រះភិក្ខុសង្ឃជួបអីចឹងទៅជួបចាស់ចាស់ជួបអីចឹងទៅយើងឧទ្ទិសទានណាប្រគេនជូនឲ្យយើងឧទ្ទិសទានណាដូចបានលើកពីខាងដើមមកហើយមកភិក្ខុសូមលើកយកមកប៉ុណ្ណឹងទេហើយតកតងពីពុទ្ធបរិស័ទបានទស្សនាអំពីសកម្មភាពនៅវត្តនៃគ្រូទវ័នកុលតឹងមានសកម្មភាពអីខ្លះនឹងដូចកន្លែងបានលើកមកហើយមានកន្លែងសម្ដែងធម៌ទេសនាកន្លែងបូជាកន្លែងប្រគេនចង្ហាន់ព្រះសង្ឃកន្លែងរាប់បាទនឹងញាតិញោមពុទ្ធបរិស័ទបានឃើញហើយសមាភិបក៏ប្រន់តែលើកយកមកចំណុចខ្លះខ្លះតាក់ទងពីការធ្វើទានរបស់យើងនឹងឲ្យបានត្រឹមត្រូវឲ្យបានល្អហើយឲ្យមានប្រព្រឹត្តទៅបានត្រឹមត្រូវនឹងគឺថាយើងកុំភ្លេចគឺយើងឧទ្ទិសទានទាំងអស់គ្នាហើយបន្តមកចាំយើងត្រឡប់ទៅផ្ទះវិញអានឹងគឺនឹងបានទៅតាមអ្វីដែលយើងបានមកហើយគឺថាបានបំពេញបរិបូរណាណានឹងរឿងដល់មិនដល់អានឹងមិនដឹងទេតែរឿងការធ្វើទានគឺយើងធ្វើបានត្រឹមត្រូវនឹងមកហើយមានប្រសង់មានលោកបាសកឧបាសិកាអ្នកសមាធិសិល5សិល8យើងអាចជូនបាយជូនទឹកជូនប្រាក់ជូនកាសឲ្យប្រគេនយ៉ាងហាន់ដល់ប្រសង់បន្ទាប់មកយើងឧទ្ទិសទានឲ្យបានល្អហើយយើងត្រឡប់ទៅវិញព្រោះហ្នឹងពេញបរិបូរនឹងហើយនឹងបានថ្វាយបង្គំព្រះហើយទៀតទៅរតបុណ្យកុសលនឹងវាចម្រើនទៅទៀតអញ្ចឹងបញ្ចប់ប៉ុណ្្នឹងទៅក៏ប៉ុន្តែមុននឹងបញ្ចប់ក៏សូមប្រម៉ែប្រមូលពុទ្ធដំនៅកងកាមហាកុសលទាំងអស់ដែលខ្ញុំកណាត់ស្មាធិបានបំពេញហើយសូមប្រគេននិងចែកជូនដល់ពុទ្ធបរិស័ទនៅក្នុងបរិជាណាចក្រកម្ពុជាទាំងមូលនិងពុទ្ធបរិស័ទបានជួយមកកម្មវិធីបុណ្យវត្តនិគរតវ័នកុលតឹងក៏ដូចពុទ្ធបរិស័ទទាំងអស់ក៏នៅក្នុងពិភពលោកយើងទាំងមូលដែលអាចលើស្ដាប់យ៉ាងណាដែលបានដឹងហើយក៏សូមអនុមោទនានៅចំណែកនៃសេចក្តីល្អដែលខ្ញុំកណាត់ស្មារតីបានបំពេញហើយក៏អញ្ចឹងសូមអនុមោទនានៅក្នុងគណៈពេលនេះខ្ញុំបកណ្ណាសង្ឃហ៊ុនក៏សូមចម្រើនពរ